អញ្ញាធិរុស៊ីបានចោទប្រកាន់អ៊ុយក្រែនថាបានបើកការវាយប្រហារមកលើឃ្លាំងស្តុកអាវុធនៅតំបន់គ្រីមៀទឹកដីដែលរុស្ស៊ីដណ្ដើមពីអ៊ុយក្រែនកាលពីមុនសង្គ្រាមផ្ទុះឡើងរុស្ស៊ីបានអះអាងថាអ៊ុយក្រែនបានប្រើដ្រូនវាយប្រហារឃ្លាំងស្តុកអាវុធមួយនៅក្នុងឧបទ្វីបគ្រីមៀក្រោយពេលដែលរុស្ស៊ីបានបើកការវាយប្រហារនៅតំបន់សមុទ្រខ្មៅបន្ទាប់ពីរុស្ស៊ីបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនាំចេញគ្រាប់ធញ្ញជាតិមកនោះលោកស៊ីគេអាស៊ីយូណូអភិបាលគ្រីមៀដែលទើបតែលើកបន្ទប់ដោយរុស្ស៊ីបានអះអាងថាអ៊ុយក្រែនគឺជាអ្នកនៅពីក្រោយការវាយប្រហារដោយដ្រូនដោយលើទីតាំងមួយចំនួននៅជិតបណ្ដាញផ្លូវដែកនៅឧបទ្វីបនេះដោយឡែកខាងអ៊ុយក្រែនវិញបានអះអាងថាការវាយប្រហារដោយដ្រូនរបស់ខ្លួនគឺបានបំផ្លាញឃ្លាំងស្តុកប្រេងនិងអាវុធរបស់រុស្ស៊ីនៅទីនោះប៉ុន្តែបានបដិសេធមិនផ្ដល់ព័ត៌មានលម្អិតអំពីប្រភេទអាវុធដែលខ្លួនបានវាយប្រហារនោះទេ។